Yeah, គឺ11 not 12 11 12 And how about the month ចំណាយខែវិញគឺ March Yeah March March Okay March. Yeah Okay ពាក្យស្រាស្រាលដោយសារតែនេះពួកយើងរំលឹកឯមុនតិចទៀតចាំខ្ញុំទៅរំលឹកបន្តពេលរំលឹកអាចាស់ចាស់ឡើងវិញថ្ងៃនេះអត្ថបទវាតាក់ទងមក restaurant សំណួរស្រួលស្រួលលើការ family គឺរៀងប្រហែលបន្តិចអូខេអញ្ចឹងអានេះគឺស្រាលស្រាលមែនទែនអញ្ចឹង how often សម្រាប់សួរសួររយគេម្ដងជីញឹកម្ដងមកការជាសំណួរសួរអានេះបាទ how often មិន often ទេណាសូមមើលទាំងអស់គ្នា often often អសធីអត់មានសលេងទេជីញឹកញាប់រឿងរឿយ often យេ how often មិន often ទេគេហៅអបអរបានន័យថាតើជារឿយរឿយជារឿយរឿយគឺជាញឹកញាប់តើជាញឹកញាប់ហ្នឹងអូខេដូចគ្នាតើជាញឹកញាប់តើជាញឹកញាប់អីគេអញ្ចឹងយើងដាក់មកហៅអបអរហៅសួរអីគេ How often How often go to restaurant Yeah អូខេឧទាហរណ៍សួរថាតើអ្នកញ៉ាំអ្នកញ៉ាំផ្លែប៉មញឹកញាប់ប៉ុណ្ណាដែរ How often is apple? No. How how គេទាំងអស់គ្នាយើងផ្ដាមដោយ how How you? No no. មិនហៅ How often? How often do you eat apple? អូបាទតើញឹកញាប់ប៉ុណ្ណាតើតើញឹកញាប់ប៉ុណ្ណាដែរ how often ហ្នឹងហើយដល់ពេលតើអ្នកញ៉ាំផ្លែប៉មវាសួរថាម៉េច Do do you eat oh how often do you apple តើអ្នកញ៉ាំផ្លែប៉មអញ្ចឹង do you eat apple អូខេតើប៉ុណ្ណឹងមកហើយដាក់សំណួរទៅបានហើយអញ្ចឹងបានន័យថាតើអ្នកញ៉ាំផ្លែប៉មញឹកញាប់ប៉ុណ្ណាដែរ Hello chat Yeah yeah hello brother This start together យាយតំចោលអត់អីទេយើងក៏តំតា start ដែរតំតាចាប់ដើមវិញអញ្ចឹងងាយស្រួលស្រួលយើងគ្រាន់តែសួរថា how often do you eat apple មួយទៀតតើថាម៉េចអឺនដាក់អឺនបានអឺន apple do you eat okay បានតាប៉ុន្តែយើងមិនដាក់ an apple អញ្ចឹងទេយើងដាក់ក៏បានមិនដាក់ក៏បានទេ apple and apple ជាថាមួយនឹងកន្លែងយើងអត់យកអសតធីមកប្រកបយកអសតបាទគេអត់យកនេះទេពាក្យមួយហ្នឹងគេអាចថា often ស្ដាប់ស្លេង often yeah teacher often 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 okay often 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 and often often អសតធីមួយលើកលែងចោលបាទអត់អានទេ yeah okay how often ចាំទៅ okay មួយទៀតhow often តើណាសំណួរផ្ដើមពី how often often ញឹកញាប់ប៉ុណ្ណាហើយបន្សួរគេញឹកញាប់ប៉ុណ្ណាអ្នកញ៉ាំអាហារខាងក្រៅសំណួរអ្នកទៅពាក្យរបស់យើងទៅខាងក្រៅញឹកញាប់ប៉ុណ្ណាយេអូខេទៅខាងក្រៅញឹកញាប់Do you eat how often? ញឹកញាប់នេះប្រយោគមានតែប្រើពាក្យនេះវិញប្រើពាក្យថានៅដល់យប់នៅខាងក្រៅដល់យប់ជ្រៅយើងរៀនហើយហើយ Stay online Okay how often Do you
Do you stay all day? បាទយើងតែងតែប្រើជាមួយនៅ how often do ហើយអ្នកនៅខាងក្រៅអូខេតើអ្នកនៅខាងក្រៅ do you stay all day? អូខេ out late អូខេអញ្ចឹងបានន័យថាអ្នកឯងនៅយកដល់យកជ្រៅញឹកញាប់ប៉ុណ្ណាដែរ how often do you stay out late អញ្ចឹងយើងអាចប្រាប់គេវិញថាថាចាំបាច់ពេលឆ្លើយបើគេសួរបែបហ្នឹង Yes I do. Yes I do. No I don't. អេអូមែនទេ I do know I don't ទេ How often មានន័យថាញឹកញាប់ប៉ុណ្ណាដែរអញ្ចឹងមានន័យថាពេលឆ្លើយវិញបានយើងឆ្លើយថាខ្ញុំតែងតែនៅខាងក្រៅពីរដងពីរថ្ងៃក្នុងមួយសប្តាហ៍អញ្ចឹងឬមកខ្ញុំញ៉ាំអាហារខាងញ៉ាំផ្លែប៉មម្ដងឬពីរដងនៅក្នុងមួយសប្តាហ៍អញ្ចឹងទៅឬមកក៏មួយនៅក្នុងមួយថ្ងៃអញ្ចឹងទៅអញ្ចឹងយើងឆ្លើយវិញអាយខ្ញុំញ៉ាំផ្លែប៉មមួយក្នុងមួយថ្ងៃអាចអី I eat ខ្ញុំ I eat an apple Yeah I eat and but ណាដោយសារតែ apple តាមដោយ I eat an apple Yeah I eat an apple a day one day yeah. I eat an apple a day ឬមួយក៏ per day ឬមួយក៏ a day ក៏បានដែរក្នុងមួយថ្ងៃអាហ្នឹង in a day ក៏បានដែរ in a day តែមកដល់សារពួកយើងកម្រិតដំបូងដល់ឲ្យស្រួលស្ដាប់អញ្ចឹងខ្ញុំញ៉ាំ an apple ផ្លែប៉ោមួយ in a day ក្នុងមួយថ្ងៃ understand yes yes តែពួកយើងអ្នកផ្សេងប្រាដឺ sister ខាងក្រោម sister ហុង sister បុផា understand sister លេងអ៊ីម៉ាយ all in a day I eat an apple in a day. ប៉ុន្តែខ្ញុំញ៉ាំផ្លែប៉ោមួយក្នុងមួយថ្ងៃ Yeah. Okay, ខ្ញុំលក់អីគេលក់ទូរស័ព្ទ2ក្នុងមួយថ្ងៃអាចអី I sell. Yeah, I sell. I sell. តែយើងដាក់ណាតែតោះលក់ដាច់ណាគាត់ថាជា present simple I sell. Two phone. Yeah, in a day. Mangai dang luok person day. In the person. Man, I sell two phone in a day. Khnyom luok tuosap 2 kreang knong muoy thngai. Chang ot luok leuh pi nang ngai hai da ot luok kraom nang da. Ta 2 mangai keu 2 kreang, mangai keu 2 kreang. Okay, ni chea samnuo how often. Chang how often samrap suor chea reuy reuy. អូខេអាចសួរនរណាក៏បានដែរតើអ្នកជារឿយៗធ្វើអីដែរនៅកន្លែងធ្វើការឬមកជារឿយៗញឹកញាប់ប៉ុណ្ណាដែរអ្នកទៅធ្វើអីអញ្ចឹងទៅធ្វើអីមួយអញ្ចឹងណាដែលយើងចង់សួរជារឿយៗធ្វើការប៉ុណ្ណាអូខេទីដែរ How often do you let her? ថាម៉េចប្រើដែរ How often? How often do you let her? How often ញ៉ាំសារបានទេ play គ្នា How often to say love her?Okay, how often do you say love to her? Ban. Okay, how? ក៏ចង់ស្ដាប់ចេះ how often do you say say love នោះជា PA. Love to say love. How often to say to call. Yeah, តើអ្នកនិយាយពីណាយើងស្ឡាញ់ទៅនាងញឹកញាប់ប៉ុណ្ណាដែរ Yeah.មួយថ្ងៃនិយាយពីរដង I say love to her two មួយថ្ងៃខ្ញុំនិយាយពីរដងមក I say
I say to Yeah, I say it. I say this word. ពាក្យមួយនេះ Do you I say love. Okay. I say love. ដាក់ចឹងហ្មងដល់សាស្ត្រាសាស្ត្រ I say love two times. Time. Be fail. In a day. ក្នុងមួយ per day. Yeah, ស្មើនឹង per day ហ្នឹង in a day ហ្នឹង I say love two times in a day ពីរដងក្នុងមួយមួយថ្ងៃស្គាល់ទេអត់លៀងប្រអូខេ time ប្រែថា time two time ហ្នឹងពេលឬមួយកដងតើណា time ហ្នឹងបងអានពីរពេលឬមួយកដង two time ពីរដងពីរពេលពេលហើយនឹងដងហ្នឹងគឺនៃតែមួយណាទេចាយ៉ាអញ្ចឹងអឺអ្នកនរគ្នាភាគច្រើនបងថាថែមហ្នឹងគឺម៉ោងមែនទេ Yes យ៉ាថែមហ្នឹងមិនម៉ោងទេគឺពេលឬមួយកដងដែរតែប្រវត្តិថែមគឺពេលណាសម្ដែងលើម៉ោងណាតែពេលហ្នឹងអ្នកនរគ្នាច្រឡំជាមួយនឹងពាក្យថាម៉ោង Okay can I arrest it everyone អាចលុបបានទេ Yes Yes អូចាំមានអាចចាំបន្តិចហើយOkay, come on, young chap. And how often? How often? How often? Again, how often? How often? Yeah. How often do you eat apple? How often? How often do you eat? Do you eat apple? Yeah. Okay. How often do you stay out late? How often do you stay out late? Yeah. Okay.How often do you read book? How often do you read book? Do you read book? Do you eat book? Do you read book? បាទតើអ្នកឯងអានសៀវភៅញឹកញាប់ប៉ុណ្ណាដែរ How often do you read book? Do you read book? How often do you read book? Good. Okay, ចាំទុកគាត់សួរថាញឹកញាប់ប៉ុណ្ណាដែរអាធ្វើអីមួយហ្នឹងអញ្ចឹងយើងចេះនិយាយហើយពីព្រោះយើងផ្ដោតទៅលើការនិយាយមុននឹងការសរសេរអញ្ចឹងសរសេរខុសមិនសូវជាបញ្ហាគាត់តែគាត់អត់និយាយក៏បាននិយាយខុសបាទដោយសារតែយើងផ្ដោតលើការនិយាយទៅចេះនិយាយហើយចាប់តែសរសេរក្រោយអត់អីទេចាកន្លែងឆាវត្តវត្តប្រាដឺតូឡាដូចថាក្រោយ often អាចមុខ often យើងដាក់អីផ្សេងបានទេឆាក្រោយពីដូចអូក្រោយនេះឲ្យបានបានមានដឺដឺបើសិនជាយើងប្រើជាមួយនឹង he ហឡូតានេះខ្ញុំលោកអរិយចៅខ្ញុំដាក់ទៅជានេះវិញណាអបាសិនជាយើងស្គាល់ប្រៀនហើយណាបើសិនជា the វិញគឺយើងប្រើជាមួយនឹង he she អញ្ចឹង how often does she live how often does she live in your ខ្ញុំអោពាក្យណាដែលរៀនហើយ your house បាទ stay វិញយើងរៀនហើយតើគាត់ស្នាក់នៅក្នុងមានន័យថាយ៉ាងម៉េចរបស់គាត់យល់ទេសំណួរគេណា how often does she stay in your house តើនាងស្នាក់នៅផ្ទះរបស់នាងរបស់អ្នកជាញឹកញាប់ទេតើគាត់ស្នាក់នៅផ្ទះរបស់គាត់ជាញឹកញាប់ទេHow often does she stay តានាងហ្នឹងនាងស្រីលកតស្រីស្រីហ្នឹងតានាងស្នាក់នៅផ្ទះរបស់អ្នកញឹកញាប់ប៉ុណ្ណាដែរញឹកញាប់ប៉ុណ្ណាដែរអូខេញឹកញាប់ប៉ុណ្ណាដែរ How often តាជាញឹកញាប់និយាយរួមគឺអាតាហ្នឹងមានដូចញឹកញាប់ប៉ុណ្ណាដែរល្អជាង
ចេះស្រួលហើយយើងសួរចំណាំប៉ុណ្ណាយកយកប៉ុណ្ណាដែរអញ្ចឹងអទុកគាត់សួរបែបហ្នឹងណាអញ្ចឹងកន្លែងនេះគឺមិនមែនមានតែឌូទេគឺវាមានដាមួយទៀតដែរដែលយើងដោយសារតែអីបើប្រើដាចាំទេតែតែមានតែមាន HCN យេដោយសារតែមាន C អត់ក៏ C គឺប្រើដាហើយតែបើសិនជាដៅអផ្សេងទៀតគឺឌូវិញហើយអូខេអញ្ចឹងឆើឆើបាទនិយាយអញ្ចឹងអាហ្នឹងវាប្រើបានតែ present simple ទេចា past simple ទេប្រើអត់កើតទេ how often ពាក្យថា how often គឺភាគច្រើនផ្ដោតទៅលើនេះតើវាជា habit ប្រដាញឹកញាប់ប៉ុណ្ណាដែរវាជាទម្លាប់អញ្ចឹងបើទម្លាប់គឺស្ថិតនៅក្នុង present simple ច្រើនតោះនេះប្រដាឲ្យតែໄວដែលជាសកម្មភាពសួរជាទម្លាប់ពីព្រោះ I often I always អាចអីណាឲ្យតែឃើញពាក្យហ្នឹងយើងធ្លាប់រៀនហើយតែឃើញពាក្យហ្នឹងគឺស្ថិតនៅក្នុងអីគេ present simple ទាំងអស់អញ្ចឹងយើងអាចវាមានដែរវាមានការដៃខ្លះអាចសួរបានប៉ុន្តែខ្ញុំអត់តាន់នេះដោយសារកម្រិតពួកគាត់នៅខ្សោយជាងពួកយើងឆ្នាក់មុនអញ្ចឹងយើងតិចតិចសិនខេចាំថ្ងៃសុខគឺយើងលំអិតវេយ្យាករណ៍បឋមដល់នេះយើងរៀនពាក្យធម្មតាអឺហ៊ូគឺប្រែថានោះណាចាំខ្ញុំទៅបញ្ជាក់បឋមទៀតប្រែទៅចាប់ចុងម៉ោងទៅក្នុងក្រុមពួកយើងដើម្បីកុំឲ្យនៅខាងណែគាត់ប្រាប់ណាអូខេអឺហ៊ូគឺណោណោណាណោណាឬមួយក៏អ្នកណាមួយណាគេអញ្ចឹងណាអូខេអឺអ្នកឯងទៅជាមួយនរណាអូអូអ្នកទៅជាមួយនរណា who do who do go who do you who do you go go with who do you go with you with yeah who do you go withHow do you go with me? No, do you go with អ្នកទៅជាមួយនរណា? No. Who do you go with? Understand? អញ្ចឹងយើងប្រាប់ថា who do you go with? Who's? Who do you who do you stay with? អាយ៉ាគាត់ជានរណា? Who អីគេ? Who are you? No. គាត់ជានរណា? Who is he? Yeah, who is? Who is he? He. Who is he?គាត់ជាណាគេដែរគាត់ណាគេហ្នឹងឧទាហរណ៍យើងជួបទៅយើងកំពុងតែនិយាយគាត់ហ្នឹងណាគេហ្នឹងចឹងយើងសួរថាម៉េច Who is he? Yeah, who is he? ម្នាក់ស្រីនេះជាណាគេដែរ Who is? Is she? Yeah, who is she? ដល់ពេលអ្នកឯងណាគេដែរខ្ញុំដូចជាប្រហែលប្រហែល Who អីគេ Who are you? Yeah, who are you? ត្រង់នេះ Who are you? អ្នកណាអត់តាន់ឲ្យសួរបានណាប្រាប់ដល់សុកមឿនតែរកថាទីស្ទ័រហុងអត់បើកសម្លេងទីស្ទ័រហុងដឹងតែធ្វើឲ្យគាត់ទេអឺមានចង្អល់សួរអ្នកនរគ្នាតែសួរឆាប់ចាំហើយអ្នកខ្លះសួរហុងបាក់តិចបើកសម្លេងណាប្រយ័ត្នផងបាទហើយយកតិចបើកសម្លេងថាខ្ញុំអត់ថប់ឡើយតែគ្រូសួរឆ្លើយអញ្ចឹងអឺលោកគ្រូចាំក្លែហ៊ូហ៊ូអ៊ីស៊ីនេះចាំក្លែគេស៊ីខាងកតុយហ្នឹងផេងផែទៅជាហើយលោកគ្រូអត់ផែណៃអត់អត់ទេអត់អត់ប្រែដោយសារវាជាប្រយោគសំនួរហ៊ូអ៊ីស៊ីមែនហ៊ូអ៊ីហឺណាបាទអឺដោយសារតែវាស៊ីស៊ីទេ
is sokmuon yeah si is sokmuon da pel da pel ka nieng sokmuon ka nieng che sokmuon de isi yeah isi sokmuon isi sokmuon da pel a na ke nieng che sokmuon de sokmuon so tha dang chmua ba rai ta nieng sokmuon mae na isi sokmuon da pel mne tiet ke a dang chmua te nieng na ke da na chang jeung a da anang te jeung kron tae da tha no na na chang vie da tha who is he យកសំណួរគេអត់ប្រើអត់ប្រើហើយច្រើនហើយបាទអត់ប្រើហើយទេហ្នឹងអញ្ចឹង who is he ដោយសារវាអញ្ចឹងដោយសារវាដមូលហេតុវាអញ្ចឹងដោយសារវាមិនមែននៅក្រោយវានៅមុខទេគ្រាន់តែវាបង្កើតសំណួរវារុញវាទៅក្រោយវិញមុនបើវានៅមុខតែមែនទេបើវាដើរតួនអីដើរតួនបើវាដើរតួជាសំណួរអាហ្នឹងវាយើងអត់ប្រើបាទអត់បំលែងវាទេអត់បំលែងវាទៅហើយទេបាទថាហើយយើងសម្រាប់ប្រើនៅពេលដែលយើងឆ្លើយនឹងសំណួររបស់គេបាទyeah I love her go with her អញ្ចឹងណាចាំពេលច្រើនជាចម្លើយអូខេល្អមែនគឺជាច្រើនចម្លើយច្រើនទៀតអូខេអាចនេះណាគឺគាត់ចេះសួរថានាងជាណាគាត់ជាណាទៅបានហើយជាមួយអូខេ with ប្រែថាជាមួយស្រាស្រាលពាក្យហ្នឹងហ៎វាជា preposition ណាអូខេខ្ញុំធ្វើការជាមួយគាត់ I work with អូមិនដឹងថាប្រុសហើយបានអញ្ចឹងធីមឬមួយក៏ហៅស្អីទៅយើង I work with him I work with her នេះហើយដែលគាត់សួរមិនដឹងឆ្ងល់ I work with you ដាក់ you បានទេចា I work with you អូខេបានតាខ្ញុំធ្វើការជាមួយអ្នកអឺបញ្ចូលសំណួរវិញបញ្ចូលសំណួរសួរថាអឺតើធ្វើការជាមួយគាត់ទេ Do you work with him Men him ទេចាំមែនដាក់ him ហ្នឹងអានឹងវាវិតអីបាទឡាឡៃនឹងដូចអឺតើបាក់បញ្ចូលទៅប្រាប់ហាក់មិញនឹងចូលមកទៀតហើយនឹងនេះអីនេះអីគាត់ធ្វើអឺដោយសារតែយើងបំលែងចេញមកពីប្រយោគនេះបងអឺមកពីប្រយោគនេះទេនេះអត់ទេយើង3យេបាទអានេះគឺយើងប្រើអញ្ចឹងហើយ who is she ដោយសារវាមានជាមួយនឹង to be who is she ខ្ញុំនឹងចាំសួរដែរទីប្រុសអូខេចា៎នេះគឺ you work with him ឥឡូវចាំសិនណាអឺលោកអត់ទេគឺវាទៅទៅទៅសួរឃ្លីដល់ឃ្លីទៀតហ្នឹងបើហ្នឹងទៅសួរមិញ splat មក him ក៏ទៅចោលចាំសំណួរមួយស្គយទៅមិញចុះមិញលោកគ្រូថាឲ្យទៅសួរអឺគាត់ថាភាកច្រើនភាកច្រើនគឺអឺដែលប្រើជាមួយនេះដោយសារតែវាអត់មាន to be ហ្នឹងអឺហើយវាអត់សួរនេះ do បើដល់មានសួរ do អើបើមាន do បែបហ្នឹងគឺ do you love ក៏មិនមែន do you love ឯងដែរ do you love me ប៉ណ្ណា do you love me យ៉ា do you love her អ្នកឯងស្រឡាញ់នាងឬអញ្ចឹងគេអត់ប្រើ do you love she ទេតែជាសំណួរដែរតាតែបើអា who នេះគេមិនដែរឲ្យតែមាន who គេមិនដែរដាក់ who is ហ
បាទ who is her ទីអត់ដែរមានទេគឺ who is she who is he who ពួកគេជាណាខ្លះ who are they ពួកគេជាណាខ្លះ who are they ទៅអញ្ចឹងដោយសារវាមាន who ស្រួលចំណាំអញ្ចឹងទេចាំអាពេល who ជាណាហ្នឹងចាំអាពួកនឹងโอเคติ๊กๆๆๆซั่นนะก็มาឲ្យធ្ងន់ធ្ងន់តាហូនឹងមួយដែលប្រើទំនងអាបាទនៅមានទៀតអា W អីក៏ចឹងមានច្រើនទៀតតិចតិចចឹងលោកគ្រូចាំអត់អស់ហេបាទចាំអត់អស់ហេខ្ញុំមកហ៊ានទៅមុខដែរហ្នឹងចឹងគឺអឺមិនតិចតែហ៊ានសួរទៅធ្លាយទៅទៀតឲ្យញោមហេចឹងតែធ្លាយចឹងតែហួសទៅដល់ណាដល់ណីកំពួសឈើអត់ខ្ញុំមិនដែរអានរៀននេះកំពួសហ្នឹងហើយបើថាហ្នឹងអត់ចង់ឲ្យហួសអឺ it out គឺគេបងប្អូនញ៉ាំក្រៅញ៉ាំទឹកញ៉ាំក្រៅបាទបាននេះថាញ៉ាំអាហារ eat out eat out អឺញ៉ាំខាងក្រៅញ៉ាំស្អីខាងក្រៅញ៉ាំបាយញ៉ាំអីដែរញ៉ាំទៅអីដែរទៅបាទ eat out អឺ day day ថ្ងៃនេះខ្ញុំញ៉ាំបាយខាងក្រៅហើយ todayYeah, today I eat out. Yeah. Okay. ta nhắm ban đây tha xong nay từ lơ nắng mình chăm ban đặt tiếp bài của ban đây nhắm mình nhá dương men nhắm đặt bài nó mà dương đặt tiếp bài nhắm đặt bài đi lại và đi nhắm bài xong từ đó này nè lại nó cứ bài chứ.โอเคថ្ងៃនេះខ្ញុំញ៉ាំខាងក្រៅហើយ eat out អឺតិចទៀតយើងជួបខាងក្រោមអឺជាសួរសំណួរមួយវិញអឺសួរសំណួរអីគេណែឯងញ៉ាំបាយក្រៅមែនកាលហ្នឹង Do you eat out today? ណែឯងញ៉ាំបាយក្រៅមែនថ្ងៃហ្នឹង Yeah, do you eat out today? Yeah. Do you eat out today? I'm my crime right now. Okay. Eat out. មួយទៀត hang. Hang out. Hang out. Hang out. Out ដែរណា. Hang out. Hang out. Hang out គឺអូណ៎ដឹងធ្លាប់រៀនហើយ hang out ប្រើតែបាច់ហេងអត់មានដើរលេងក្រៅដើរលេងខាងក្រៅហេងអោតដើរលេងជាមួយមិត្តភក្តិតែដើរលេងគឺវាមិនដែរនៅក្នុងផ្ទះតែគេមិនដែរនេះអាអោតហ្នឹងគឺសំដៅទៅលើក្រៅហេងអោតបែរនេះដើរលេងខាងក្រៅដើរលេងនៅកន្លែងណាមួយជាមួយនរណាម្នាក់ទៅកន្លែងណាមួយអញ្ចឹងទៅតំបន់ភ្នំទៅតំបន់អីទៅញ៉ាំអាហារទៅអីក៏ដោយអញ្ចឹងគេហៅថាដើរលេងតោះទៅដើរលេងអត់សម្លាំងមិត្តភក្តិតើវាតារាលេងអីចឹងចឹងអាហ្នឹងហើយគេដូចវណ្ណឺតារាលេងអត់ដាក់យ៉ាងម៉េចតារាលេងរបស់ខ្ញុំអត់អឺខ្ញុំតារាលេង I hang out yeah ជាមួយនរបាទ with I hang out with បាទ with my friend អូខេខ្ញុំតារាលេងជាមួយនរ
មិត្តរបស់ខ្ញុំបើមិត្តច្រើនអ្នកថែមអេសត្រូវ I hang out with my friends អូអ្នកលោកគ្រូអត់ថើ go to ឲ្យលោកគ្រូអឺ by go to but I go with my friends ហើយខ្ញុំទៅជាមួយមិត្តភ័ក្ដិនឹងបាននេះថា I go I hang out with my friend ទៅដើរលេងជាមួយមិត្តនៅខាងក្រៅយូប៉ុន្តែបើ I go to បាននេះយើងទៅកន្លែងណាមួយហ្នឹងអរេ go to ឧទាហរណ៍ខ្ញុំទៅផ្សារ I go to market ទៅ market ទៅបានឥឡូវខ្ញុំអត់ដាក់ដឺទេ I go to market ខ្ញុំទៅផ្សារមិនទៅដើរលេងទេទៅផ្សារហ្នឹងខ្ញុំទៅកូរ៉េ I go to Korean ចឹងវាមិនប្រើ go to ទេតែបើ go to visit អាហ្នឹងបាន go to visit បានអាចតប្រហែលហ្នឹង hang out នេះអូខេអឺឧទាហរណ៍មួយទៀតសិនហើយខ្ញុំនឹងឲ្យអ្នកទាំងនេះអានឡើងវិញទាំងអស់អឺមួយទៀតអ្នកឯងទៅក្រៅដល់លេងឯងឌូ Do you hang with me? Okay, do you hang out with me? Hang out with me? ហើយតាលេងក្រៅជាមួយខ្ញុំទេ? Do you hang out with me? Hang out with me? No, I don't. Yeah, I do. I really like. Yeah, I really want to hang out. Yeah. Okay, អស់នេះចាប់តាមអានបន្តិចអឺចាប់ពីក្រោមទៅhang out ទាំងអស់គ្នា all together hang out again hang out yeah verb ហ្នឹងនេះឆ្នាក់ពាក្យណាឆ្នាក់ពាក្យដែលយើងត្រូវត្រួតដល់ខ្ញុំប្រាប់ថាឲ្យដាក់កិច្ចសព្ទធម្មតាបើខ្ញុំបើសាក្រៅខ្ញុំថាបើការដល់ដាក់កិច្ចសព្ទធម្មតាចាស់នេះកិច្ចសព្ទធម្មតាហ្នឹងគេហៅថាកិច្ចសព្ទធម្មតាអញ្ចឹងអាចដាក់បានហើយគ្នា you hang out បានន័យថា you បូកជាមួយនឹងកិច្ចសព្ទ hang outអូខេហើយអាក្រោយនឹងដាក់ជាមួយនរណាគេទៀតទៅ with your family អញ្ចឹងទៅតោះនេះអាហ្នឹងគេហៅថាប្រយោគដែលប្រើជាមួយនឹងកិច្ចសព្ទធម្មតាបងឲ្យអ្នកខ្លះគឺគាត់ដឹងថាចុះអា to be នេះអីគេកិច្ចសព្ទធម្មតាអីគេអូខេ I hang out with my friends I hang out with my friend អូខេ Do you hang out with me Again Do you hang outDo you hang out with me? Again, please. Do you hang out with me? Do you hang out with me? With me. Do you hang out with me? Please stand together. Do you hang out with me? Do you hang out with me? Yeah, do you hang out with me? Okay, nhanh mà hai khả trái. Eat. Eat out. Eat out. Eat out. Okay, ngày đi nhanh mà hai khả trái kê hayToday I eat out. Yeah, today I eat out. Today I eat out. Yeah. អ្នកញ៉ាំអាហារក្រៅផ្ទះមែនទេណា? Do you eat out today? Yeah, do you? Do you eat out today? Yeah, do you eat out today? Do you eat out today? Okay, good. ជាមួយគឺ we ជាមួយ with okay, ខ្ញុំធ្វើការជាមួយគាត់I work with him. Yeah, okay. អ្នកឯងធ្វើការជាមួយគាត់ទេ? Do you work with him? Do you work with him? Him. No? Yeah. ឆ្លើយតែម៉េច? Do you work with him? ឆ្លើយ? តែអ្នក. អត់ឆ្លើយ. បើសិនជាពិតមែន, គឺឆ្លើយតែម៉េច? Yeah, I do. ចាំបើអត់ទេ, អត់ធ្វើការជាមួយគាត់ទេ. No, I don't. Yeah, good. Okay.And នោណាគឺ
Who? Okay, អ្នកឯងធ្វើការជាមួយនរណាគេដែរ Who do you go with? ខ្ញុំទៅអ្នក Who do you work with? បាទខ្ញុំដាក់ថានរណាធ្វើអ្នកឯងធ្វើការជាមួយនរណាគេដែរណាដូរពាក្យ go ទៅ work វិញទៅមិញណាខ្ញុំច្រឡំវិញតើអ្នកឯងទៅជាមួយនរណាដែរ Who do you? Who do you work with? Who do you go with? Okay, នាងជានរណាគេដែរហ្នឹង Who is he or who is she? Yeah, who is he, not who is her. Who is she?អឺជារឿយរឿយណែញ៉ាំផ្លែប៉មយ៉ាងញាប់ប៉ុណ្ណាដែរ How often do you eat apple? Yeah, do you eat apple? អឺណែនៅខាងក្រៅផ្ទះញឹកញាប់ដែរទេ How often does he does she stay in your outlet house? ខ្ញុំតែបញ្ជាក់ពីហ្នឹងអ្នកឯងអ្នកឯងគឺហើយគេดูไอ้เก๋ดูดูไว้มาซอดูพี่ปู่ยังมานั่งบ้านมือประธานนะบ่าเนี่ยไอ้คือดูอยู่ how fun do you stay in your in your uncle house จังซี่โอเคจองสอกก็โอเคขอบคุณจังโจมาสํานวนที่6ไอ้ลมนี้ที่6คือ we what e v is the e t h is it visit visit โอเค all together visit visit yeah visit what visit darling krishna visit darling tusuk persona darling krishna oh ច្រើនណាអូមែនដើរលេងហ្មងអាហ្នឹងដើរកំសាន្តដូចដើរទៅដើរលេងហ្នឹងនិយាយដើរទស្សនាមួយបាទណាទស្សនាអឺហើយនឹងសួរសុខទុក្ខមួយទៀតដែរសួរសុខទុក្ខសុខទុក្ខទុក្ខៈYeah. Okay, សួរសុខទុក្ខនរណាម្នាក់ទៅមើលហ្នឹងសួរសុខទុក្ខឲ្យនឹងទៅទស្សនាដូចគ្នាទេបងប្អូនគាត់ណាគេបោះឲ្យបរួនតាអតិហោនរណាម្នាក់ឈឺនៅពេទ្យអញ្ចឹងយើងទៅទស្សនាគាត់ទៅសួរសុខទុក្ខឬមើលគាត់ទៅសួរសុខទុក្ខបានអញ្ចឹងយើងប្រើពាក្យថាទៅសួរសុខទុក្ខយើងវានៅក្នុងន័យទៅមើលគាត់ដូចគ្នាអញ្ចឹងទៅទស្សនាទៅមើលទស្សនាមើលឲ្យសួរសុខទុក្ខពាក្យវិសិទ្ធហ្នឹងណាខ្ញុំចង់ទៅលេងការ៉េបែរទៅមើលការ៉េហ្នឹងឯងអាហ្នឹងហើយទស្សនកិច្ចបានទេចឹងអើទស្សនកិច្ចអត់ប្រាពាក្យអញ្ចឹងទេអាយវិជិតគូយ៉ាគេមានពាក្យបច្ចេកទេសរបស់គេឥឡូវនេះ I want to visit Korea I'm go what time one yeah ខ្ញុំចង់ទៅលេងការ៉េ I want to visit Korea visit.បាទមែនចង់ទៅលេងដើរនេះបាទនេះចង់ទៅឃើញនោះណាបែបហ្នឹងណានៃរបស់គេហ្នឹងណាតែបើដើរលេងតែម្ដងគឺអីគេដើរលេង hang out បាទ hang out គឺដើរលេងនៅក្រៅនៅកន្លែងណាមួយយូរតែសម្ដៅទៅលើមែននៅកន្លែងណាមួយយូររយៈពេលយូរអញ្ចឹងណាទៅភ្នំតាម៉ៅទៅម្ពិញទៅអីទៅញ៉ាំអីនៅខាងក្រៅជួបជុំមិត្តភក្តិអីហ្នឹងអាហ្នឹងគឺ hang out ពីស៊ីនេះវាច្រើនជួយជួយកន្លែងហ្នឹងកន្លែងវត្តហ្នឹងប្រែសម្ដែងអាវណ្ណហ្នឹងគឺចង់ I want to visit Korea ខ្ញុំចង់ទៅលេង Korea តើគាត់ទៅសួរសុខទុក្ខអ្នកទេ Yes do you visit does he go see visit you
Yeah, does he visit you? គាត់ទៅទៅអ្នកទេទៅលេងអ្នកទេ Does he visit you? ហើយប្រើ does គឺដោយសារពាក្យនេះគឺជា he អូខេខ្ញុំមើលដល់ខាងក្រោមផងអ្នកខាងក្រោមមួយចំនួនទៀតអត់តាន់នេះអត់តាន់បានអានទេអឺពាក្យមួយនេះប្របអានបន្តិច restaurant អានថាយ៉ាងម៉េច restaurantrestaurant okay era era all right restaurant strong restaurant yeah restaurant restaurant oh man man restaurant then restaurant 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 អោប្របាក់ប្រទេសសលេងពីមួយហ្នឹង strong អោបើសិនជា US គេអានឡើងនេះ strong មួយ restaurant ប៉ុន្តែគេអត់អានទាំងឯងគេជាទូទៅគេអានតែពីរព្យាង្គឯងគឺ rest មួយម៉ាត់ rest មួយម៉ាត់ហើយអាកដាហ្នឹងអត់អានទាំងអស់គេអានអោអារម្មណ៍ក្រោយនេះ rest ហើយ strong restaurant yeah restaurantOkay, all and of name restaurant. Restaurant.ដែលប្របាកបំផុតរបស់គេហ្នឹងមានចំនួន10 20ពាក្យរបស់អង់គ្លេសហ្នឹងដែលវាមិនត្រូវទៅតាមអក្សរទេអក្សរសរសេរផ្សេងអានផ្សេងអត់មានត្រូវបន្តិចទេបើអានវិញវាទៅជា restaurant ទូរ៉ានឯណាចាអញ្ចឹងគេយកវាជាពាក្យប្របាកមួយអូខេ restaurant គឺភោជនីយដ្ឋានមួយ restaurant ទេសិតូច restaurant គឺថាម៉េច restaurant no restaurant មកនេះចូលទៅដល់វា strong ណាវារហ័នតោះដល់ចាំពាក្យដល់ទៅឲ្យទៅចូលដល់ភោជនីយដ្ឋានតែនៅរហ័នចង់ញ៉ាំអញ្ចឹងយើងចាំមកពាក្យរហ័ន restaurant មកនេះថារហ័នភោជនីយដ្ឋានចូលទៅរហ័នចង់ញ៉ាំហ្នឹងហើយ yeah okayrestaurant ហ្នឹងប្រាំងហើយបង restaurant យេ restaurant ហ្នឹងគឺប្រាំងទេ restaurant restaurant អង់គ្លេស restaurant អឺភោជនីយដ្ឋានឧទាហរណ៍អឺ okay ខ្ញុំញ៉ាំនៅភោជនីយដ្ឋាន I eat I eat at the restaurant.អត់ត្រៃអលីងតើវាអឺស្ដាប់មើលណាស្ដាប់ពីឌីសិនណារីវិញហ្អាឡូវាច្បាស់ជាងអាសលេងមាញ់មិញនោះសលេងនេះទេ
ក្លេបានមិនហ្នឹងសលេងរ៉ូបូតតែគេមិនរ៉ូបូតទេមនុស្សអ្នកបញ្ចូលប៉ុន្តែគេអានត្រង់អត់មានក្លេអីហ៎ឥឡូវមើល dictionary គឺដល់ជាងស្រាប់សលេង restaurant ខ្ញុំធ្វើការនៅភោជនីយដ្ឋាន I work in the restaurant. ខ្ញុំធ្វើការនៅភោជនីយភោជនីយដ្ឋាន Okay នេះ there are not many មានន័យថាម៉េចអ្នកណាដែលស្គាល់ចេះបាទតោះឡាតោះមានច្រើនយ៉ាងគេមិនមានលុយច្រើនហ្នឹងទៅថាមានមិនច្រើនទេមិនមានលុយមានបាទមានទីនោះអឺ there are not many ថាមានមិនសូវច្រើនមានមិនច្រើនបាទមានមិនសូវច្រើនមានមិនច្រើនហ្នឹងមិនលីមិននេះគឺលុយច្រើន many many មិនសូវច្រើនអានេះមានច្រើន there are not many មានមិនសូវច្រើនទេ there are not many there are not many មានមិនសូវច្រើនរបស់បញ្ញោបើយើងប្រើវា there are not many មានមិនសូវច្រើនឧទាហរណ៍អឺមានឡានមិនសូវច្រើនទេនៅក្រេអ there are not many car in Korea Korea នៅក្រេមានឡានមិនសូវច្រើនទេ e-car អឺមានមានអីគេអឺមានតែមានឧបករណ៍ខ្មែរមិនសូវច្រើនទេនៅអឺ iPod នៅក្បាំងជូ They are not many workers in ដាក់អណាដាក់ទៅដាក់ឲ្យទៅសួរសេមដាក់សូអ៊ូលទៅមកខ្វាំងជូនោះមកសេអមិនខ្វាំងទៀតតាមបើអានវិញហ្នឹងទៀតឡើយមានច្រើនក្រេគេអានយឺតទៀតច្រើនអូខេអឺអញ្ចឹងដែលអានអត់មែននេះគឺមានមិនសូវមានមិនសូវច្រើនទេឥឡូវសាកល្បងប្រើប្រយោគហ្នឹងបើកាប្រយោគផ្សេងមកនេះថាអឺមានអីគេមានទូរស័ព្ទសើចច្រើននៅខាងរបស់ខ្ញុំ
មានទូរស័ព្ទ iPhone 5មិនសូវច្រើនទេមាននៅក្នុងហាងរបស់ខ្ញុំ There are not many ទូរស័ព្ទ iPhone 5 iPhone 5 in my store បានដូចគ្នា store គឺហាងតូចតូច shop ហ្នឹងក៏ហាងដូចគ្នាដែរតែវាធំជាង store ដូច store វាដូច store ហ្នឹង store ដល់ពេលដែល a lot of ផ្ទុយពីឥឡូវវិញគឺបានន័យថាមានច្រើនមានច្រើនដែរ a lot of មានច្រើន a lot of ណា there are a lot of money okay there are a lot of money there are a lot of people in Korea យ៉ាងទៅ there are a lot of people in Phnom Penh ទៅហ្នឹងចឹងងាយស្រួលហ่ะ there are មានអីគេមានពុំមិនច្រើនណាថ្ងៃនេះ lot of there are a lot of product today ចឹងថ្ងៃហ្នឹងយើងលក់ចំណីយើងដាក់គេអូខេokay សួស្តី fan អរគេ today there are a lot of today មុនក៏បានដាក់ today ក្រោយក៏បានហើយអីដាក់ today ពីមុខក៏បានដែរ today there are a lot of product there are a lot of products today okay nine neighborhood ពីនេះអថា neighborhood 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 what is neighbor ទាំងអស់គ្នាអ្នកណាធ្លាប់ចេះពាក្យ neighbor ចេះពាក្យ neighborhood ដែរ neighborhood វាបណ្ណ neighbor not មានអក្សរធីបណ្ណណៃណាអត់មានអក្សរ neighbor ចិត្តខាង neighborhood okay អ្នកអរគ្នា neighborhoodneighborhood particular area មានន័យថាអីគេសង្កាត់ចាមានន័យថាតំបន់ដែលនៅជិតខាងយើងហ្នឹងដែលហៅថាសង្កាត់របស់យើងសង្កាត់របស់យើងបើយើងប្រែថាសង្កាត់វាដូចជាអឺច្រឡំជាមួយនឹងនេះណាច្រឡំជាមួយនឹងឃុំសង្កាត់ខមយូនក៏សង្កាត់ដែរណាខមយូនខមយូនហ្នឹងណាខមយូនគឺប្រែខមយូនឃុំឃុំក៏មានខ្ញុំនៅចង់ចែកខំយូរណាស់បើណាអូខំយូរអត់ពីពីរដងចាលេចង់ខអកមើខំពីរដងបើឡាយូរយូរចាយូរយូរណាស់ចែកបាទចូលទៅនេះមកផ្លែឃើញខំខ្ញុំដឹកថា UN ហៀខំយូរខំយូរគាត់ត្រូវហើយយូននេះខមយូនហ្នឹងគឺយើងប្រែបាននេះអឃុំអញ្ចឹងឃុំបើសិនជានៅកន្លែងខ្លះគេមិនហៅឃុំទេវាធំគេមិនហៅឃុំទេគេតែនៅស្អីឃុំហើយគេស្លាស់គេដាក់ថាសង
សង្កាត់សង្កាត់អញ្ចឹងវាអាចជាឃុំវាអាចជាសង់សង្កាត់អញ្ចឹងបើយើងបកអាណៃបើពូគេប្រែថាសង្កាត់ដែរគឺអត់ត្រូវទេបានន័យថាដំសង្កាត់សង្កាត់នៅក្នុងន័យហ្នឹងមានន័យថាកន្លែងដែលយើងម្ដុំដែលយើងរស់នៅហ្នឹងម្ដុំដែលយើងរស់នៅហ្នឹង neighbor neighbor ហ្នឹងគឺអ្នកជិតខាងអត់ដល់ពេលអ្នកជិតខាងហ្នឹងដែលនៅក្បែរជុំវិញយើងម្ដុំដែលយើងរស់នៅហ្នឹងគេហៅថា neighborhood អញ្ចឹងគេហៅថាសង្កាត់ដែលយើងរស់នៅហ្នឹងសង្កាត់ដែលរស់នៅ neighborhood yeah okay នេះដែរមួយចង់ថាដែរគាត់អូខេដាក់ប្រយោគយ៉ាងម៉េចមួយតាមានភោជនីយដ្ឋានទេនៅក្បែរសង្កាត់ដែលអ្នកឯងនោះនៅហ្នឹងដូណូតាមានតើអត់មានទេហៅពីអាដាក់ហៅពីអស្រាយសិនតើអ្នកញ៉ាំអាហារខាងក្រៅនៅភោជនីយដ្ឋានក្បែរនៅភោជនីយដ្ឋានក្បែរសង្កាត់របស់អ្នកឯងទេDo you eat តែគេញ៉ាំអាក្រៅហ្នឹង Do you eat hang out Do you eat out Do you eat out okay Do you eat out តែអ្នកញ៉ាំអាហារខាងក្រៅនៅក្នុងភោជនីយដ្ឋាន in restaurant នៅក្បែរភូមិនៅក្បែរសង្កាត់របស់អ្នកនេះមានយោយេយេ neighbor neighbor អូឡើងវែងឡាយ neighbor hood យេអូខេខ្ញុំដាក់តែមួយបាទហ្នឹងអាហ្នឹងគឺខ្ញុំសុំមើលបញ្ចូលគ្នាឲ្យវាខ្លីបាទនេះអូខេអញ្ចឹង do you eat out in the restaurant near your neighborhood អញ្ចឹងមកនេះទៅទទួលគេយ៉ាងម៉េចតើអ្នកញ៉ាំអាហារខាងក្រៅនៅក្នុងភោជនីយដ្ឋានក្បែរសង្កាត់របស់អ្នកនេះបាទនេះម្ដុំផ្ទះគាត់ហ្នឹងនៅក្បែរសង្កាត់របស់គាត់ហ្នឹងជាបងប្អូនសង្កាត់ហ្នឹងក៏ប្រហែលស្ដាប់ទៀតហ្នឹងតែនៅក្នុងន័យថានៅក្បែរផ្ទះឯងហ្នឹងមែនមានន័យថាអញ្ចឹងអូខេឥឡូវសូមមើលពាក្យទាំងអស់គ្នាឡើងវិញអានថាជាមួយបងប្អូនគ្នា neighborhood There are a lot of neighborhood. Okay, do you eat out in the restaurant near your neighborhood?Neighborhood. There are a lot of people today. Yeah, good.មានមិនសូវច្រើនទេការពីថ្ងៃសុក្រនៅទីហោអញ្ចឹងមានមិនសូវច្រើនកុំឲ្យក្រៃមានឡានមិនសូវច្រើននៅក្រេ there are
They are not many cars in Korea. Yeah, okay. There are not many cars in Korea. ខ្ញុំសូមបတ်បដាបដាហើយចាំសាឡងបងប្អូនបដាបដាចាំបានប៉ុណ្ណាសំខាន់គឺចេះទេចាំបញ្ជូនបានហើយអឺបတ်ខ្ទេចខ្ទីអស់អញ្ចឹងអឺសួរសុខទុក្ខគឺអីគេ visit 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 okay អឺឬមកទៅលេងឯហ្នឹងខ្ញុំចង់ទៅលេងអ្នក I want to visit you. Yeah, I want to visit you. ខ្ញុំចង់ទៅលេងកូរ៉េ I want to visit Korea. Yeah, Korea. គាត់ទៅលេងអ្នកអត់ហ្នឹង Da? Da visit you? Da. Yeah, da visit you. Yeah. Okay. ដើរលេងខាងក្រៅ Hang out. Hang out. ខ្ញុំដើរលេងក្រៅជាមួយមិត្តរបស់ខ្ញុំI hang out with my friend. អ្នកឯងទៅដើរលេងជាមួយខ្ញុំទេដើរលេងក្រៅជាមួយខ្ញុំទេ Do you hang out with me? Yeah, do you hang out with me? បន្តមកទៀតញ៉ាំអាហារខាងក្រៅ Eat out. Yeah. Eat out. Okay, ច្បាស់ហើយខ្ញុំបတ်ចោលអស់តម្រងហើយទុកតាជំនួសបានហើយសាឡបងហៅអូហ្វិនសួរច្រើនហើយអឺណូណាគឺប្រើពាក្យថាអូអូអូខេអឺអ្នកឯងជាណាគេហ្នឹង Who are you? Yeah, who are you? Who are you? អឺម្នាក់ស្រីនេះជាណាគេដែរ Who is she? Who is she? Yeah, who is she? Bạn. Who is she? Good. Chị Mùi. Bạn. Các bạn tôi chưa? Who is who? Who is who? Nó nà kê chưa? Nó nà kê. Ồ, cả riêng chứ. Kìa mình khơi nhạc xe của bạn lời. Mình whom, brother? Ất thở này. Who is whom? Whom back is it? Kìa mình whom mới chứ, brother? Mà mình ta who nâng ta kê. បាទមាន who មួយទៀតជារបស់នរណាគេតែបើ who is who ហ្នឹងគឺបានន័យថាអត់ដឹងណាគេជានរណាទេ who is who ណាមាន who តាមអក្សរ m មួយទៀតអូខេជាមួយគេគេទាំងអស់គ្នា with with ជាមួយអូខេខ្ញុំនៅជាមួយអ្នក I stay with you yeah ខ្ញុំធ្វើការជាមួយអ្នកI work with you. បានហើយនៅសន្តានាខាងក្រោមទៀតតែច្រើនពេកអត់បានសន្តានាអត់នេះតែសំខាន់គឺមើលខ្លួនឯងបន្ថែមផងណាតែដែលអត់តាន់គេនោះបាទខ្ញុំតែផ្ញើចូលតែមិនដឹងថាមានប្រមាណអ្នកមើលទេពីព្រោះឃើញថាខ្ជិលណាស់តែដឹងមិនទេមិនដានមើលហងបាច់ដឹងមើលដូចដឹងថាដឹងដូចមិនដឹងដូចដឹងពីព្រោះឃើញថាអត់ធ្វើមែនជា group 2មែនចាអឺបាទតិចខ្ញុំឲ្យពួកយើងចូល group 2មួយទៀតហើយទាំងអស់ខ្ញុំដាក់ខ្ញុំផ្ញើចូលទាំង group 1ទាំង group 2ហ្នឹងតែតិចកុំឲ្យវល់ពេកដាក់ចូលតាមក្រុមបានទេអឺមើលទៅនៅពេលយើងចង់សួរគេថាញ៉ាំអាហារខាងក្រៅហៅអូហ្វិន do you eat out បាទមានន័យថាម៉េច
Do you have your own? តើអ្នកមានអ្វីខ្លះខាងក្រៅដែរឬទេតើមិនអសរនៅខាងនេះហ្នឹងមានអីបានអានណាអ្នកញ៉ាំអាហារខាងក្រៅយើងញ៉ាំអូខេអញ្ចឹង how often do you eat out ញ៉ាំអាហារខាងក្រៅញ៉ាំទេ Who do you go with ហ្នឹងហើយណាទៅមួយអីដែរ Who do you go with ទៅមួយណាគេដែរទៅមួយបើយើងនិយាយតាមហ្នឹងទៅមួយណាគេណាតញ៉ាំអាហារមួយគេហៅ you go with me យ៉ាហៅ do you go with តញ៉ាំអាហារក្រានចប់សិតណានៅពេលអូខេមើលមួយទៀតអានេះ I often often it rather win out ទៅងានឡើងខឹងទៅជាខ្ញុំអឺខ្ញុំតែងតញ៉ាំអាហារអាយអូសុំទោសមែនតែងតែខ្ញុំជារឿយរឿយ I often often ញ៉ាំអាហារក្រៅ eat out នៅចុងសប្តាហ៍On the weekend. Yeah, on the weekend. Yeah, on the weekend. On the weekend. អត់ដាក់ដើកអត់អីទេ On the weekend. និយាយតានិយាយអត់អីនៅពេលដែលខ្ញុំដើរលេងជាមួយនឹងមិត្តរបស់ខ្ញុំ When I hang out with my friend. Okay. ដល់ទៅខាងក្រៅញ៉ាំខាងក្រៅគឺតែនៅពេលដែលយើងទៅលេងដើរលេងក្រៅជាមួយមិត្តភក្តិមិនដែរញ៉ាំបាយចេះហើយតែញ៉ាំនៅខាងក្រៅហើយអូខេអញ្ចឹងយល់ណាមើលដល់ខ្លួនឯងហើយវាយល់គេគឺខ្ញុំតែងតែញ៉ាំក្រៅ I always eat out on weekend when I hang out with my friend អូខេអតើបងថាម៉េចពេលនោះបកថាម៉េចពេលដែលតាពេលដែល when ពេលដែលខ្ញុំកំឡើង when I grow up បាទ when I grow up អូខេនៅពេលដែលខ្ញុំធំឡើងខ្ញុំនឹងរៀបការជាមួយនាង I will marry I will marry her Yeah, I will marry her when I grow up នៅពេលខ្ញុំធំឡើងខ្ញុំនឹងរៀបការជាមួយនាង I will marry her What restaurant do you usually visit ភោជនីយដ្ឋានអ្វី what អីគេ What restaurant Yeah, what What restaurant do you usually តែងតែទៅតែលេងដូចយូ អឺនៅក្នុងនេះអ្នកទាំងនេះប្រកាសជាឆ្ងល់ហើយពុទ្ធនិយាយថាអ្វីដែលអ្នកទៅលេងចុងពុទ្ធនិយាយទៅលេងទៅសួរសុខទុក្ខទៅញ៉ាំបាទតែនៅក្នុងនេះយើងមិនតែលេងទេយើងទៅអង្គុយលេងនៅកន្លែងហ្នឹងទៅសួរសុខទុក្ខកន្លែងហ្នឹងប៉ុន្តែនៅក្នុងនេះបែបហ្នឹងគេទៅតែបែបហ្នឹងដែរបាទពីព្រោះខ្ញុំមិនមែនយកអានីមកណាជន់មកទេសភៅហ្នឹងគឺសភៅរបស់បរទេសតែម្ដងណាអញ្ចឹងគឺគេសួរសំណួរបែបហ្នឹងគឺសំដៅទៅលើតើយើងទៅភោជនីយដ្ឋានណាដែរបាទទៅញ៉ាំអាហារនៅភោជនីយដ្ឋានណាដែរអ៊ីតបានអូគេអត់ថាអ៊ីតទេគេប្រើបែបហ្នឹងជាងឡើយគេថាផ្លូវការរបស់គេប្រើបែបហ្នឹងតែបើសោះមែនយើងតែនិយាយថា what restaurant do you usually eat បាទគេមិនទៅប្រើទេគេថា usually ពួកយើងមិនទៅញ៉ាំភោជនីយដ្ឋានទេមែនអត់ប៉ុណ្ណោះ Yes sir បាទយើងមិនតែញ៉ាំភោជនីយដ្ឋានទេយើងតែញ៉ាំអាហារអញ្ចឹង what restaurant do you What restaurant do you usually ប្រែមានតែម៉េចពេលដល់ប្រែភោជនីយដ្ឋានភោជនីយដ្ឋានណាញ៉ាំអត់ទេអូយើងនិយាយថា eat តែបើដាក់ eat តែប្រែថាម៉េចeat now មកបាននិយាយថាតើអ្នកឯងអ្នកឯងអត់យកអក្រក់អ្នកឯងស៊ីភោជនីយដ្ឋានអ្វី Yes. ណែស៊ីភោជនីយដ្ឋានអីដែរអញ្ចឹងមានន័យថាអ
យើងមិនមែនតែញ៉ាំអាហារទេបានន័យថាញ៉ាំភោជនីយដ្ឋានញ៉ាំភោជនីយដ្ឋានអីបើដាក់អ៊ីតទេតោះអត់អញ្ចឹងវាទៅជាយើងហ្នឹងអឺមិនមនុស្សទេតែញ៉ាំភោជនីយដ្ឋានវិញហើយបើដាក់ what food វិញហើយអញ្ចឹងបើបើដាក់អាហារអាហ្នឹងគឺយើងប្រាអ៊ីតបានប៉ុន្តែអានេះភោជនីយដ្ឋាននេះអញ្ចឹងគេអត់ប្រាអ៊ីតទេគេប្រាវិ visit visit ចាំមកនេះយើងទៅលេងភោជនីយដ្ឋានណាទៅញ៉ាំភោជនីយដ្ឋានណាដែរโอเคมีนมันจังมีนทําไหมเดี๋ยวอ่านเดี๋ยวอ่านเอาอยู่เนี่ยตัวให้กับอ่านดินไปเออมือสั่นโอเคดาวซาจะดาวมาองมีนมันมีพวกในทําใส่จานในក្នុងภูมิของญาติอ่ะในក្នុងมันก็อยู่เจ็บเบิ่งเจ็บมาThere are out many in my out many restaurant in my in okay ស្ដាប់បងប្អូនគ្នាបើឡើងស្ដាប់ខ្ញុំទីខ្ញុំអានបន្តិចមិនបានពេលគេនិយាយកោខ្លួនថាអូខេស្ដាប់បន្តិចបងប្អូន There are not many restaurants in my neighborhood ស្ដាប់បងប្អូនគ្នាសៃឡែនពេលខ្ញុំមកស្ដាប់អញ្ចឹងឯងពីព្រោះអ្នកបងប្អូនអានបងប្អូនស្ដាប់មួយណាក៏អត់បានដែរស្ដាប់បងប្អូនគ្នា There are not many restaurants in my neighborhood Yeah they are notrestaurant in my neighborhood ទីទៀតស្រាប់អត្តបទពេញមកវាអូខេអឺអញ្ចឹងមកថាមានភោជនីយដ្ឋានមិនទៅច្រើនទេនៅក្នុងតំបន់សង្កាត់ដែលខ្ញុំរស់នៅហ្នឹងក្រែងម្ដងខ្ញុំរស់នៅហ្នឹងដូច្នោះហើយសូដូច្នោះហើយហ្នឹងគឺ show ណាយើងតែងទៅ so we always go back to so we always go to basa restaurant basarestaurant in Phnom Penh ដូច្នោះហើយយើងតែងតែទៅភោជនីយដ្ឋានបាសានៅឯភ្នំពេញដែរភ្នំពេញ in Phnom Penh អូខេស្ដាប់អត្ថបទផលវាបន្តិចមុននឹងយើងចាប់ដានធ្វើការសន្ទនាមើល How often do you eat out? Who do you go with? ត្រង់ទៀត How often do you eat out? Who do you go with?អេចំឡើយ I often eat out on weekends when I hang out with my friends. Again. I often eat out on weekends when I hang out with my friends. នេះសម្លេងពិតណាស្ដាប់មកចឹង What restaurant do you usually visit? Okay, អានេះខ្ញុំយកប្រកដាឡើយដោយសារមកកណ្ដាលនេះខ្ញុំបដូរ Well, there are not many restaurants in my neighborhood, so my best choice is បានហើយOkay. I learn. Time to make the conversation between two volunteers. What about that? Volunteer. Next matter. Yom teacher. Speaker. Okay. It's me, brother. Chỉ mỗi nông brother. I don't have to say something. Hấp đơn là teacher. Okay. So, tôi chỉ mỗi nông brother riêng mình. Thôi kìConversation with brother. Okay, sister, so don't answer brother's main question. Yeah, teacher. Yeah, start. How often do you eat out? Eat out? So about this, how often do you eat out? How do you often eat out? How often do you eat out? Who do you go with? Talk again. How often do you eat out?Who do you go with? Yeah, who do you go with? Say it out. Often. My guys, ngay là chế liệp.
you try it out. You try it. Try it on me. Okay. I went out on weekend when I hung out with my friend. Yeah. What restaurant do you usually Yeah, okay, use again, please, brother. What restaurant? Restaurant. Ta. Bài của này. Nằm bài giải hát bài. Hát bài cái nó pi nhạc chơi mình nhá. Nhiệm bài. Yeah, ra được xin bài. Hát bài không thì share mình. Yeah. Ok, bà to cũng nô tí pi mà thiệt, nó thiệt. Không ai khác. What restaurant do you usually visit? Yeah, visit. There are not many restaurants in my neighborhood. So we always go to Basa restaurant in PP. Yeah, in Phnom Penh, PP tam yom nai. Okay, thank you. Prada Rotha KPT. Excuse me, sir. Yeah. Weekend by the measure. Weekend chung sa bada chung sa bada. Weekend. Oh, please be weekend mỗi đại hỏi. Oh, chú mỗi sister Davi. À lấy nên tay chết nhầm bật đó nè. Tay điểm phong. Ai chỉ pram cú nhầm bật này nhầm bật chào là anh chăng nè. Xe chết xong tay nhỏ chám. Mình nhắn nhầm ai là kế. Pra đợi Davi chú mỗi nắng. Pra đợi đọc tha KPT. Nhầm môn gọi cha Davi môn. Nhóm xua chứ, bọn anh xa lại. Yeah, yeah. Okay, sister, đợi đi. Yeah, nhóm xa lại cả. Yeah, chấp chạy lắm. Do you eat off? Who do you go with? I often eat out on weekend and I hang out with my friend. What restaurant do you usually visit? There are not many restaurants in my neighborhood. Yeah. So we always go to Basa restaurant in Phnom Penh. Okay, thank you. Mơ nè, bia nè, tầng ngon nè, sợ nè, tầng ngon nè, anh khói cồng bộ dưỡng nè. Ờ, và to thiệt. Nhâm chờ. Nè, khói kê chăm chờ. Okay, so good. Neighborhood. And Nanaki Minan. Chun Lê chờ. Okay, Chun Lê. Anh em đã xua môn các bạn em. Yeah, okay. How often do you eat out? Who do you go with?
I often can eat out on a weekend when I hang out with my friend. What restaurant do you usually visit? Yeah, what restaurant do you usually visit? There are out many restaurant in my neighborhood. So we always go to Pasa restaurant in Phnom Penh. Yeah. Okay, thank you. Pini Antha eat. Hi Pini Antha. Not. Nè là con nè. Okay. Not. Nè. Nè ở đó mình nói con nè. Sao là bong mà con. Brother sister. Okay, lại miền này hay không toàn sang sister bộc hà chẳng phải sister liền ý mỗi nắng. Sai mấy đòn này không. Sister liền ý chỉ mỗi nắng brother sóc chan nè mà đang. Oh, bong sóc chan. Bong su môn bong. Yeah, brother sóc chan question. How often do you eat out? Who do you go with? I often eat out on weekends when I hang out with my friends. What restaurant do you usually visit? There are not many restaurants in my neighborhood. So, I always go to Basa restaurant in Phnom Penh. Yeah. Okay, thank you so much. Brother Tola, Mươn Tola with brother with sister Bopha. Sister Bopha mean Joe Mata Mane ngay nâng à. Bát Bopha mùi tí. Chè prong chờ. Yeah. Oh hi. Prong chờ. Tâm tạm mặt tay gì. Ta. Who question and who answer? Brother Tola, you answer. Sister Bopha, you are question. How often do you eat out? Who do you go with? Yeah, brother. Chị đây mà sao mà? Mas lấy brother. I often eat out with នៅចុងសប្តាហ៍ on weekend នៅពេលដែលខ្ញុំ when I hang out with my friend. Yeah, good. ជាធម្មតាទៅពេលទៅខាងណាដែរ How restaurant do you usually visit? Yeah, what restaurant do you usually visit? តើតោះនេះពេលទៅខាងច្រើនThere are not many restaurants. Many restaurants. Nơi mà đông tiền là bao nhiêu mày? Nơi khi nào mà đông, nơi khi nào đồng bón thì pro đồng bón thông thì pro in. In my neighborhood. In neighborhood. So we always. Basa restaurant so we... in Phnom Penh. Yeah, so now I go to Basa restaurant in Phnom Penh. Okay, thank you. Next pair. Nèm xe dếp chi dân tên này ná. Bởi dân trang mà ngay bởi quán năng bán. Brother, chồng ná, chôn chồng ná. Bát bỏ mà ngay à.
អឺអូខេបងម៉ាណេតអេចង់មើលមនុស្សស្មានរបស់មិនមែនបងម៉ាណេតទេអាណាគេដែរអឺអស់ហ្នឹងមកអ្នកខ្លាំងនៅនេះប្រាដចំណាននៅកន្លែងនេះប្រាដាហៅប្រាដចំណានឃើញអត់ឲ្យអត់បើកសលេងអញ្ចឹងអត់បើកមុខអញ្ចឹងអត់នៅកន្លែងទេអញ្ចឹងហើយបើមិនចេះតែចង់ឲ្យបើកមុខសាក្រោយច្បាប់គឺបើកមុខរៀនអឺ sister ម៉ាណេតជាមួយនឹងប្រាដរដ្ឋាអូស៊ីវិញម្ដងប្រាដរដ្ឋាអូស៊ីអូស៊ីសំទុះចង់អដែរយេអូខេចាំទៅ sister ម៉ាណេតអឺ answer you ask question ប្រាដរដ្ឋាមែនទេ? Yeah, you ask question. សួរ. I think so. មកយ៉ាប្រាដាឮសូរហុយហុយហុយបន្តិចបន្តិចណាអត់ទេចាអានមកអានមក How? How often do you eat out? Who do you go with? បាទណងាយមិនអត់មានអត់ចេះឆ្លើយអ្នកចេះចំបិតអ្នកអត់ចេះឲ្យមើលបានស៊ីស្តមហេតបាទអត់លើសលេងទេកាសនឹងអត់លើមកតែទៅមកមើលឯងមកកាត់កាសណាអត់លើទេខូចហើយអត់លើឈើលើលើលើអូខេតោះអូមកពីI often eat out on weekend. When I hang out with my friends. Okay, good. Ta, other. What restaurant do you usually visit? Okay. Ta, bữa sau khmer tới. There are not many in my neighborhood yeah in the neighborhood can hay so we always go restaurant basa restaurant yeah basa so we always go to Basa restaurant in Phnom Penh. Okay, អ្នកក្រោយគេគឺចំណេះដឹងខ្ពង់ខ្ពស់ណាស់បើនៅក្រោយគេហើយគាត់ចាំអស់លេងអញ្ចឹងបាយអត់គាត់មើលទេអស់ហើយ Brother Team ចា៎ Oh, Brother Saint Team ហើយនាង Brother ចម្រើនហៅឃើញ Sister Kim.ជាទីឈើខ្ញុំចាំឡើងតិចតិចចាំដល់អស់លេងអស់លេងគាត់ចាំឡើងអត់ចេះចាំឡើងលេងតិចប្រើសេនធីមជាទីឈើអត់អូធ្វើការអូខេបាទនេះបងអត់អីអត់ប្រើដេវីនបានជំនួសវិញប្រើដេវីនបានហេឡូប្រើដេវីនបានខ្ញុំអានអ្នកឯងឡូវហាត់ចេញមកបាត់ទៅណាឈើខ្ញុំអានទៀត
អញ្ចឹងហើយសាក្រោយនៅឯនៅក្នុងហ្នឹងតាអញ្ចឹងមិនខ្ញុំអត់ឲ្យបើកអបិតមុខហ្នឹងហ៎ត្រង់យ៉ាងខ្ញុំមកចាំទៅចាំពេកទៅស្ដីឲ្យគាត់ laptop មិនគាត់ងើបបានដែរស្ដីឲ្យច្រើនពេកហើយគាត់អានតែឯងមានហ្នឹងគាត់ថាអត់ឮហ៎អូខេអឺឥឡូវដល់ណាគេអត់តាមណាធៀបអស់នៅបបមានខ្ញុំឲ្យតែផ្សេងចំនួនសិនណាតូចជ្រើឬស្អីតូចតូចហើយតូចហើយយូរយ៉ៃមើលតំបងអស់ដល់ញ៉ាំដល់បាក់ប្រាដល់សំមឿនដល់សំមឿនណាឯងឡូវណាប្រាដល់សំមឿនរីឌីបាទឮតែច្រើតោះពីប្រាដល់សំមឿនsister can question the moon answer question moon sir ta how often do you eat out who do you go with okay good ta brother moon I often eat out often when I ta វិញមកផ្ទះWhen I hang out with my friend. Okay, good. What restaurant go you usually? Visit. Visit. What is visit? Visit. Visit. What restaurant go you? Do you, not you. Go you.Go you do, used to do, do, do. Oh, do. Yeah. Do you usually we visit? Yeah. Okay. What time is it? Come on. There are not many restaurants in my neighborhood. So we go to Basa in the Phnom Penh.Okay, so we always go to Basak restaurant in Phnom Penh. Okay, thank you. ឥឡូវចាំច្បាស់ណាហើយទៅមើលដល់ខ្លួនឯងបន្ថែមបន្តទៀតបើអាចនេះណាឥឡូវនឹងគ្រាន់តែចាំបណ្ដាបណ្ដាហើយអ្នកនរនេះមិនមើលបន្តទៀតអត់ចាំទេមុននិយាយសម្រាប់សួរអានេះបន្តិចសិនពីច្រើនអត់ទៅចាំហើយចាំហើយមិនចាំបញ្ជូកពាក្យទាំងអស់នេះញឹកញាប់ប៉ុណ្ណាដែរគេអូខេមកណាអ្នកណាគេអូជាវិញវិញបាទញ៉ាំអាហារខាងក្រៅ eat out ដើរលេងខាងក្រៅ hang out អូខេទៅ sorry សួរសុខទុក្ខឬមើលកាទេសនាអ្វីមួយ visit ភោជនីយដ្ឋាន restaurant អូខេมันមានមិនស្អីច្រើនទេThere are not many. Yeah, okay, មានច្រើនណា. Not many. There are not many. សបោណា. There are not many. Yeah, យ៉ាប់គេដាក់សបោណា, យ៉ាប់ឡូតអោត. ឃើញទៀតហ្នឹង. ខ្ញុំដាក់បរិញ្ញាបត្រសបោណាហ្នឹងឯងក៏មានតែមានច្រើនណា. ច្រើនណា. Okay, សង្កាត់ឬមកកន្លែងដែលអ្នកដែលយើងនៅណាមិនអំរំយើងនៅហ្នឹងគេហៅថា neighborhood អូខេអឺ brother នេះមកវិញហើយអត់ឃើញទេ brother ខ្ញុំទៅអញ្ចឹងប៉ុណ្ណឹងចុះសម្រាប់ថ្ងៃហ្នឹងថ្ងៃហ្នឹងគឺខ្ញុំសូម skin sort ពួកយើងមួយសិនដើម្បីចង់ដឹងថាមានប្រមាណអ្នកអូខេហើយក៏របស់តាមានអូខេបាយបាយជួបគ្នាថ្ងៃស្អែក see you too tomorrow ចាំបាយបាយអត់ទៅដល់Yeah, bye-bye.